เฮ้ยนะกูนกาดมองบุญปรกเอาปกตรรมวนลานทำไมคลังกูมองบุญงี้นี่ปัญหาทางกูนได้เมียนสัมปีบอลสัมปีตรอบหมอกเฉียวมุ้ยกรนตายประสบเพลียมนอมสไรสุสไรนอมเลียบสำนางดอลเอาปกมาได้เพลียมคือช่วยเอาเอาปกเกียรติสลันยามบุสตรองตายมวยกำปองสองตรรมวนลานทำไมคลังกูบุสตรองมวยเครื่องเพลียมบรอดได้ตะตัวบานเลียบสำนางปีกอนไซได้เติบประสบนี่เมียนชมูทาโจศกเชื่อนอายุ34ឆ្នាំប្រពន្ធឈ្មោះសិនសុភីមានកូន2នាក់កូនបងអាយុ5ឆ្នាំនិងកូនស្រីទើបកើតមានឈ្មោះជឿនហេងលៀបបច្ចុប្បន្នរស់នៅភូមិលវៀធំឃុំលងៀងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំហើយកូនស្រីមហានាំលៀបបានប្រសូតនៅមណ្ឌលសុខភាពស្មោងឃុំលងៀងនៅវេលាម៉ោង4ព្រឹកហើយនៅថ្ងៃដដែលម៉ោង4រសៀលបន្ទាប់ពីនៅមើលថែប្រពន្ធសម្រាប់អស់រយៈពេលមួយយប់មួយថ្ងៃក៏អស់កម្លាំងនឹកស្រេកទឹកចង់ញ៉ាំអីត្រជាក់ត្រជាក់ហើយក៏នឹកឃើញទៅទិញប៊ូស្ត្រង់មួយកំប៉ុងញ៉ាំក្រែងត្រូវរង្វាន់ឡានថ្មីដូចគេមើលថែប្រពន្ធសម្រាប់កូនមួយយប់មួយថ្ងៃកូនស្រីសងគុណវិញឲ្យឪពុកត្រូវរង្វាន់ឡានថ្មីខ្លាញ់គោពីប៊ូស្ត្រង់ភ្លាមភ្លាមមិនចាំយូរឡើយគ្រាន់តែគោះក្រវិលកំប៉ុងប៊ូស្ត្រង់ភ្លាមឃើញរូបឡានថ្មីខ្លាញ់គោឲ្យឡើងក្រឡែតក្រឡែតហើយដោយអោផងភ័យផងគាត់ក៏យកក្រវិលកំប៉ុងឡានថ្មីនោះទៅដូរអ្នកលក់តែអ្នកលក់បដិសេធថាគាត់គ្មានឡានថ្មីដូររង្វាន់ឲ្យទេមានតែតាក់ទងទៅក្រុមហ៊ុនប៊ូស្ត្រង់ទៅទើបមានឡានថ្មីបដូររង្វាន់ឲ្យបានបន្ទាប់ពីអ្នកលក់ប្រាប់ដូចនេះហើយទើបលោកជុលសុកជឿនបង្ហោះតាម Facebook ដើម្បីឲ្យក្រុមហ៊ុនប៊ូស្ត្រង់បានដឹងហើយក៏តាក់ទងទៅពិនិត្យក្រវិលកំប៉ុងឡានថ្មីខ្លាញ់គោដល់ផ្ទះគាត់តែម្ដងPower Plus. Power to win.